ไอ้ฮุนเซนไอ้ฮุนมาเน็ตมึงอย่านักเลงเพราะว่าเขมรเนี่ยเมื่อก่อนเป็นของคนไทย ថ្មីថ្មីនេះមានស្ត្រីជនជាតិថៃវ័យក្បាលកញ្ចាស់វង្វេងប្រវត្តិសាស្ត្រម្នាក់បានមកដល់ព្រំដែនកម្ពុជាថៃរួចក៏និយាយច្រែតច្រែតវាយសតែអាមឹងអាមឹងដាក់ថ្នាក់ដឹកនាំប្រចាំប្រទេសកម្ពុជាយើងយោងតាមបុគ្គលិកលក្ខណៈសម្បត្តិស្ត្រីវ័យក្បាលកញ្ចាស់មានកម្ពស់1ម៉ែត្រពីដីម្នាក់នេះមានមុខមាត់ស្អាតបាតសមជាមនុស្សចាស់គួរជាទីគោរពរបស់ក្មេងៗចំនួនក្រោយប៉ុន្តែផ្ទុយទៅវិញបែរជាមានអាកប្បកិរិយាភ្លើភ្លើបែកបែកស្លុយស្លុយទៅវិញសម្ដីច្រែតច្រែតវាយសតែអាមឹងអាមឹងដាច់ដាច់សាច់ហើយក៏មិនដឹងថាគាត់រៀនមកពីណាដែរគាត់ថាប្រទេសកម្ពុជាយើងកាលពីអតីតកាលជាកម្មសិទ្ធិរបស់ថៃហើយ admin ក៏គ្មានពីអីនិយាយដែរសូមពុកម៉ែបងប្អូនធ្វើចិត្តឲ្យត្រជាក់ព្រោះយើងជាជនជាតិខ្មែរត្រូវធ្វើចិត្តឲ្យធ្ងន់តែបើទ្រាំពុំបានដូច admin យកធូបមកឲ្យជូនដំណើរគាត់ទៅកាន់សុគតិភពឆាប់ឆាប់ចោះកុំឲ្យប៉ះពាល់ដល់មនុស្សស្លូតត្រង់មានសច្ចៈត្រឹមត្រូវមនុស្សបែបនេះដកចេញមិនខាតទុកក៏មិនចំណេញចឹងបានតែថានេះរូបរាងគេអត់មើលកញ្ចក់។